អបអរសាទរពិតជាអស្ចារ្យណាស់កីឡាករព្រំសំណាងយកឈ្នះកីឡាកររុស្ស៊ីសន្លប់ទឹកទី1កីឡាករព្រំសំណាងអ្នកលេងមកពីខេត្តកំពង់ស្ពឺប្រើជង្គង់ឆ្វេងពេញផ្ទៃមុខកីឡាកររុស្ស៊ីឈ្នះដោយជង្គង់ស្ដាំនិងអុកមួយធ្វើឲ្យកីឡាកររុស្ស៊ីទៅលេងរួចជាមួយនឹងគុនខ្មែរក្នុងកម្មវិធី Thai Fight ត្រឹមទឹកទី1កាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ2023ក្រោយការយកឈ្នះនេះពិតជាអស្ចារ្យណាស់ឃើញថាលោកបណ្ឌិតហ៊ុនម៉ាណែតក៏ដូចជាប្រជាជនអ្នកគាំទ្រកីឡាករគុនខ្មែរបានចូលរួមអបអរសាទរដល់កីឡាករព្រំសំណាងដែលបានផ្ដួលជើងខ្លាំងរុស្ស៊ី 5000 នីម៉ៅត្រឹមទឹកទី1លើសង្វៀន Thai Fight ប្រទេសថៃលោកបណ្ឌិតហ៊ុនម៉ាណែតសូមអបអរសាទរកីឡាករព្រំសំណាងដែលបានផ្ដួលជើងខ្លាំងរុស្ស៊ីកីឡាករ 5000 នីម៉ៅត្រឹមទឹកទី1លើសង្វៀន Thai Fight ប្រទេសថៃនៅយប់ថ្ងៃទី26ខែកុម្ភៈឆ្នាំ2023នេះបើយោងតាម Facebook ផ្លូវការរបស់លោកបណ្ឌិតហ៊ុនម៉ាណែតក្រោយការយកជ័យជំនះដ៏អស្ចារ្យនេះយើងឃើញថាអុកញ៉ាស្រីចន្ទនទឹកចិត្តដ៏ល្អដែលតែងតែជួយឧបត្ថម្ភដល់កីឡាករគុនខ្មែរកន្លងមកខណៈពេលនេះក៏បានជួយឧបត្ថម្ភជាទឹកប្រាក់ចំនួន5លានរៀលផងដែរដល់កីឡាករព្រំសំណាងលោកអុកញ៉ាក៏បានបង្ហោះសារតាមបណ្ដាញសង្គមរបស់អុកញ៉ាផ្ទាល់ថាអបអរសាទរកីឡាករព្រំសំណាងឈ្នះទៀតហើយបងប្អូនដើម្បីអបអរសាទរដល់ជ័យជំនះមួយនេះខ្ញុំបាទសូមឧបត្ថម្ភជាទឹកប្រាក់ចំនួន5លានរៀលហេតុដូច្នេះសូមកីឡាករព្រំសំណាងមកទទួលរង្វាន់លើកទឹកចិត្តពីខ្ញុំបាទនៅការិយាល័យរាល់ម៉ោងធ្វើការសូមជម្រាបថាអ្នកលេងគុនខ្មែរព្រំសំណាងបានសាងភាពភ្ញាក់ផ្អើលសាជាថ្មីក្រោយផ្ដួលជើងខ្លាំងរុស្ស៊ី5000នីម៉ៅលើសង្វៀន Thai Fight ប្រទេសថៃដោយចំណាយត្រឹមទឹកទី1ប៉ុណ្ណោះជ័យជំនះមួយនេះមិនមែនជាជ័យជំនះរបស់ព្រំសំណាងតែម្នាក់នោះទេប៉ុន្តែវាជាជ័យជំនះរបស់ប្រជាជនកម្ពុជាទាំងមូលផងដែរជ័យយោកម្ពុជាជ័យយោគុនខ្មែរដែលអាចធ្វើបានការបង្ហាញវត្តមានលើកទី2លើសង្វៀនអន្តរជាតិនេះព្រំសំណាងមិនបានធ្វើឲ្យអ្នកគាំទ្រខកបំណងឡើយដោយរូបគេបានព្យាយាមវាយរហូតដណ្ដើមបានជ័យជំនះលើកីឡាករវ័យ21ឆ្នាំជូនអ្នកគាំទ្រពិសេសដើម្បីសម្រេចគោលដៅលើកមុខមាត់គុនខ្មែរលើឆាកអន្តរជាតិនេះជាលើកទី2ហើយដែលជើងខ្លាំងគុនខ្មែរវ័យ38ឆ្នាំរូបនេះបានផ្ដួលគូប្រកួតលើសង្វៀន Thai Fight